បាទសូមអរកាយគ្រប់នឹងជំរាបសួស្ដីនឹងស្វាគមន៍សាច់ថ្មីមកកាន់ channel របស់ខ្ញុំបាទគឺ channel ខាត technology ដែលជា channel ចែករំលែកនៅព័ត៌មានថ្មីតាក់ទងទៅនឹងរថយន្តបាទហើយនឹងតម្លៃរថយន្តផងដែរនៅថ្ងៃនេះផងដែរគឺខ្ញុំនឹងបង្ហាញនៅតម្លៃរថយន្តបាទ Toyota Fortuner Legender ស៊េរីឆ្នាំ2022បាទនៅខ្មែរតើតម្លៃប៉ុន្មានហើយយើងឃើញថារថយន្តនេះក្រោយពីចេញមកស៊េរីឆ្នាំ2022នេះគឺមានការកែប្រែច្រើនមែនទែនបាទតាំងពីប្រព័ន្ធភ្លើងបំភ្លឺផ្លូវបាទប្រព័ន្ធកំសាន្តបាទដូចជា audio បាទ screen បាទហើយតាំងពីប្រព័ន្ធបំពងសំឡេងបាទ speaker JBL អីជាដើមបាទហើយអ្វីដែលសំខាន់គឺកាមេរ៉ា360 degree បាទមាន kick sensor បាទទ្វារក្រោយមិនចាំបាច់បាទយកដៃទៅបើកទេយើងគ្រាន់តែយកជើងទៅកវិសគូតលើក្រោមគូតក្រោយនេះគឺបើកដោយអូតូម៉ាទិកតែម្ដងអញ្ចឹងសម្រាប់អ្នកនរគ្នាដែលចូលចិត្តទិញដើរផ្សារណាទិញអីវ៉ាន់ច្រើនបាទអញ្ចឹងនៅពេលអ្នកនរគ្នាមកវិញគឺដៃទាំងសងខាងត្រូវបានត្រូវបានយូរអីវ៉ាន់បាទអញ្ចឹងសម្រាប់ Toyota Fortuner គឺងាយស្រួលមែនទែនបាទលោកអ្នកនៅពេលដែលអ្នកនរគ្នាដៃទាំងពីររវល់ហើយអ្នកនរគ្នាគ្រាន់តែយកសោមកជាប់ខ្លួនហើយបាទបន្ទាប់មកទៀតអ្នកនរគ្នាគ្រាន់តែយកជើងក្រវាសពីក្រោមនោះគឺនឹងបើកទ្វារគូតក្រោយដល់ស្វ័យប្រវត្តិតែម្ដងអូហូពិតជាពិសេសមែនបាទ Toyota Fortuner Legender ស៊េរីឆ្នាំ2022ជារថយន្តដែលបានផ្លាស់ប្ដូររូបរាងជាច្រើនបានធ្វើឲ្យវាកាន់តែមានភាពទាក់ទាញជាមួយនឹងចង្កៀងផ្នែកខាងមុខបំពាក់ដោយអំពូល LED ស៊េរីថ្មីចំនួន4គ្រាប់ដោយ2គ្រាប់គឺជាគុជធំនិងភ្ជាប់ដោយមុខងារឡើងចុះនិងភ្លើងបិទបើកដោយស្វ័យប្រវត្តិយ៉ាងទំនើបរថយន្តនេះត្រូវបានផលិតឡើងដោយមកជាមួយនឹងកញ្ចប់សុវត្ថិភាពឆ្លាតវៃដែលជាភាសាអង់គ្លេសអានថា Toyota Safety Sense ដែលមានមុខងារធំសំខាន់3ចំណុចគឺប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់និងចាប់ហ្វ្រាំងដោយស្វ័យប្រវត្តិ Pre-collision System ប្រព័ន្ធរក្សាល្បឿនបន្ថែមល្បឿននិងបន្ថយល្បឿនតាមស្ថានភាពចរាចរណ៍ Dynamic Radar Cruise Control មុខងារនេះមិនត្រឹមតែប្រើល្បឿនកំណត់អូតូតែវាសម្របទៅតាមល្បឿនរបស់រថយន្តខាងមុខនិងប្រព័ន្ធរក្សាទីតាំងរថយន្តមិនឲ្យចង្កូតចាក់ពីកន្លងផ្លូវដែលភាសាអង់គ្លេសហៅថា Lane Departure Alert ក្រៅពីនេះក៏មានប្រព័ន្ធសុវត្ថិភាពជាច្រើនផងដែរដូចជាពងសុវត្ថិភាពជាមួយជុំរថយន្តចំនួន9គ្រាប់ប្រព័ន្ធប្រាំងសុវត្ថិភាព ABS BA EBD VSC TRC A-TRC HAC DAC TSC EBS BOS សម្រាប់តម្លៃរបស់រថយន្តស៊េរីថ្មី Fortuner Legender ស៊េរីឆ្នាំ2022នេះកំពុងមានលក់នៅលើទីផ្សារប្រទេសកម្ពុជាក្នុងតម្លៃខ្ទង់$72,900ដំបូលខ្មៅរួមមានជម្រើសពណ៌ជាច្រើនទៀតដូចជាពណ៌សកាម៉ៃពណ៌ប្រាក់ពណ៌ប្រផេះពណ៌ខ្មៅភ្លេកពណ៌ក្រហមពណ៌ត្នោតចាស់និងពណ៌ទឹកប៊ិចចាស់បាទអ្នកនរគ្នាប្រកាសជាស្គាល់ហើយថាយីហោ Toyota គឺជាយីហោមួយដែលមានភាពល្បីល្បាញនៅក្នុងប្រជាជាតិកម្ពុជាដោយសារតែរថយន្ត Toyota មានភាពធន់បាទមាំបាទហើយតាក់ទងទៅនឹងគ្រឿងបន្លាស់នៅវិញនោះបាទគឺសម្បូរបាទហើយចំណែកឯការជួសជុលវិញគឺមានជាងជំនាញជួសជុលបាទប្រកបដោយសុវត្ថិភាពនិងគុណភាពខ្ពស់ផងដែរបាទនិយាយអំពីហាងឆេងវិញនោះបាទ Toyota គឺមានហាងឆេងខ្ពស់ជាងគេបាទសម្រាប់លក់ចេញទិញចូលឬក៏វាយដូរស៊េរីអីជាដើមបាទហើយខាតនោះគឺតិចតួចបាទពេលខ្លះក៏អាចចំណេញផងដែរគឺអាស្រ័យស្ថានភាពឡានរបស់អ្នកទាំងអស់គ្នាបាទដូច្នេះហើយបានជា Toyota ឈរជើងបានយូរមិនថាប្រទេសកម្ពុជាទេគឺគ្រប់ប្រទេសទាំងអស់បាទអូខេសូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្សាន្តនៅព័ត៌មាននេះបាទហើយបើសិនអ្នកទាំងអស់គ្នាចាប់អារម្មណ៍ទៅលើរថយន្ត Toyota Fortuner Legender ស៊េរីឆ្នាំ2022អ្នកនរគ្នាអាចធ្វើការសាកសួរព័ត៌មានបាទទៅបណ្ដាក្រុមហ៊ុនបាទឬក៏បណ្ដាហាងលក់បាទរបស់ក្រុមហ៊ុន Toyota ប្រចាំនៅប្រទេសកម្ពុជានៅតាមខេត្តនៅរាជធានីភ្នំពេញបាទគ្រប់សាខាផងដែរបាទអូខេអញ្ចឹងខ្ញុំជួបសំណេះសំណាលឬក៏និយាយតាក់ទងទៅនឹងព័ត៌មាននេះត្រឹមនេះចោះបាទហើយខ្ញុំមិនបាច់និយាយច្រើនទេខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាដែលធ្លាប់ប្រើប្រាស់នៅ Toyota នឹងប្រកាសជាដឹងអំពីគុណភាពនិង
សវត្ថិភាពបាទរបស់វាហើយបាទអូខេអញ្ចឹងកុំភ្លេចអ្នកនរគ្នាបើពេញចិត្តអាចជួយចែករំលែកនៅវីដេអូនេះម្នាក់មួយបាទហើយបើសិនម្នាក់អ្នកនរគ្នាពេញចិត្តខ្លាំងអ្នកនរគ្នាអាចជួយជា sponsor បាទហើយមួយទៀតអ្នកនរគ្នាអាចជួយចុច subscribe បាទនៅប៊ូតុងខាងក្រោមហើយក៏ដូចជាជួយបាទបញ្ចេញជាមតិរបស់អ្នកនរគ្នាពេញចិត្តមិនពេញចិត្តនៅខាងក្រោមវីដេអូអ្នកនរគ្នាអាចបាទបញ្ចេញមតិរបស់អ្នកនរគ្នាបានណាបាទអូខេជាបន្តអ្នកនរគ្នាអាចរីករាយតាមដានសម្ដាប់និងទស្សនាកម្សាន្តនៅព័ត៌មានរបស់ខ្ញុំបាទដែលនិយាយជាភាសាអង់គ្លេសសូមអរគុណ Look, Toyota Fortuner Legender 2022 series wants to buy this ride. Price for sale in Cambodia. Toyota Fortuner Legender 2022 is a car that has undergone many facelifts, making it even more attractive with its front headlights. With 4 new LED bulbs, 2 of which are large pearls and connected by a function of up and down and light on, off automatically. The car is made with the Toyota Safety Sense Smart Safety Package, which has 3 main functions: pre-collision system, acceleration and acceleration. Dynamic radar cruise control. This function not only uses the automatic speed limit, but it adjusts to the speed of the car in front and the system to keep the car from straying. Lane departure alert. In addition, there are many safety systems, such as 9 round airbags, safety brakes, ABS, BA, EBD, VSC, TRC, A-TRC, HAC, DAC, TSC, EBS, BOS. For the price of the new Fortuner Legender 202 series is available in the Cambodian market for $72,900, initially black, including a variety of color options such as white, camel, silver, gray, black, red, dark brown and navy blue.